ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី channel YouTube Admin Standard ក៏ដូចជា Facebook page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័រមីនថ្មីក្ដៅក្ដៅដែលតកតងទៅនឹងព្រះសពសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋត្រូវបានដង្ហែមកដល់ព្រះរាជាាចកកម្ពុជាហើយរាជាធានីភ្នំពេញ នាព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2021នេះព្រះសពសម្ដេចក្រុមព្រះនរោត្តមរណរិទ្ធព្រះប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាព្រះប្រធានគណៈបព្វភុនសិនពេជ្រត្រូវបានដង្ហែពីប្រទេសបារាំងមកដល់ប្រទេសកម្ពុជាវិញហើយពិធីរំកលព្រះសពចុះពីបាយុនហោះនៅឯកាសយានដ្ឋានអន្តរជាតិភ្នំពេញនាព្រឹកនេះ មានការងារនិមົນពីសំណាក់សម្តេចព្រះអភិសេរីសុគន្ធាមហាសង្ឃរាជជាបាទប្តីសម្តេចព្រះសង្ឃនិងព្រះសង្ឃទាំងពីរគណៈសូមរំលឹកផងដែរថាសម្តេចដេជហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2021បានចេញសេចក្តីសម្រេចមួយបង្កើតគណៈកម្មការរៀបចំ បណ្ឌព្រះសពសម្តេចក្រមព្រះនរោដមរានរិតគណៈកម្មការនេះមានសមាជិក28រូបដឹកនាំដោយសម្តេចបាចវីវៀងគង់សំអល់រដ្ឋមន្ត្រីក្រសួងព្រះបរមរាជវង្សតាមកម្មវិធីដែលបានគ្រោងទុកព្រះសពសម្តេចក្រមព្រះនរោដមរានរិតនៅត្រូវតកលនៅព្រះរាជដំណាក់ញាផ្លូវសម្តេចប៉ានខណ្ឌដូនពេញសង្កាត់ចាក់ទុំ រាជ្យធានីភ្នំពេញដើម្បីប្រារព្ធពិធីថ្វាយព្រះកុសលព្រះវិញ្ញាណក្ខន្ធនិងគោរពព្រះវិញ្ញាណក្ខន្ធតាមបែបសាសនាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2021បានចេញសារាចរណែនាំពីការចូលរួមគោរពវិញ្ញាណក្ខន្ធព្រះវិញ្ញាណក្ខន្ធសពសម្តេចក្រុមព្រះនរោត្តមរណរិទ្ធដើមក្នុងសារាចរណែនាំនោះ រាជរដ្ឋាភិបាលបានធ្វើការណែនាំចំនួន3ចំណុច1ប្រកាសថ្ងៃទី8ខែធ្នូឆ្នាំ2021ជាថ្ងៃកាន់ទុកជាផ្លូវការ2គ្រប់ស្ថាប័នក្រសួងសាលារៀនមន្ត្រីពេទ្យរបស់រដ្ឋឯកជនទាំងអស់និងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគ្រប់ទីវត្តអារាមប្រមទាំងប្រជាជនទូទាំងប្រទេសត្រូវបង្ហូតតុងជាតិ រម pe កណ្ដាលនៃដងតុងជាតិនារថ្ងៃទី8ខែធ្នូឆ្នាំ2021និងទី3ក្រុមស្ថានីយ៍វត្ថុនឹងទូរទស្សន៍ជាតិនឹងឯកជនទាំងអស់ត្រូវប្រាកការសំដែងនឹងចាក់ផ្សាយនៅទស្សនីយភាពផ្សេងផ្សេងដែលមានលក្ខណៈសប្បាយកក្រឹកក្ដីក្នុងថ្ងៃទី8ខែធ្នូឆ្នាំ2021សូមជម្រាបជូនថាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធាន ព្រមឧត្តមបាទឧត្តមព្រឹក្សាផ្ទាល់ព្រះមហាខស័តនៃព្រះរាជាណាចក្រកម្ពុជាអតីតនាយករដ្ឋមន្ត្រីទី1និងជាអតីតព្រះប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គមានគុណបំណាញ់ដល់ធំធេងចំពោះជាតិសាសនាព្រះមហាខស័តហើយព្រះអង្គបានជាងចូលព្រះទីវងគុត្រ នៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង9:40នាទីព្រឹកម៉ោងនៅប្រទេសបារាំងត្រូវនឹងម៉ោង3:40នាទីរសៀលម៉ោងនៅព្រះរាជាណាចក្រកម្ពុជាដោយព្រះរោគាពេទ្យក្នុងព្រះជន្មាយុ77ព្រះវស្សាតាមកម្មវិធីដែលបានគ្រងតុកពិធីបូជាព្រះសពរបស់សម្ដេចក្រុមព្រះនឹងធ្វើឡើងនៅវេលាព្រឹកថ្ងៃទី8 ខេធ្នូឆ្នាំ2021ខាងមុខនៅខាងមុខអវត្តបទុមវត័យដូចនេះប្រិយមិត្តទាំងអស់គ្នានេះគឺជាអត្ថបទបរិមានថ្មីបើខ្ញុំប្រកបើព្រះកាណូណាលើកទៅមានចន្លោះខ្វះខាតត្រង់ប្រការណាមួយក៏សូមលំអានការគោរពបាទខន្តីអភ័យទោសជាចុងក្រោយ admin standard សូមជម្រាបលា